Good afternoon, ladies and gentlemen. How are you? Welcome back to our live talk show. Happily, Visa comes back. Yesterday, I did the same caption, but I think I need his help. Really, I need his help, you know. I want you to understand my sharing in the Khmer language. ចឹងសួស្តីអ្នកទាំងអស់គ្នាចឹងវិលកាន់ត្រឡប់មកកាន់ការ live របស់យើងវិញចឹងដោយសារមិញគាត់បានចែករំលែកធានបត់នេះទៅកាន់អ្នកទាំងអស់គ្នាប៉ុន្តែដោយសារថាខ្ញុំអត់បាននៅចឹងគាត់ចង់ចែករំលែកម្ដងទៀតដើម្បីខ្ញុំបកប្រែគាត់ជាកាមេរ៉ាភាសា Okay, so today's the caption, what is going on the strong US dollar after Labor Day holidays and then NFP. បាទអញ្ចឹងប្រធានបទក្នុងថ្ងៃនេះតើមានរឿងអីកើតឡើងទៅលើលុយដុល្លារដែលខ្លាំងហ្នឹងក្រោយពេលដែលគាត់បានបញ្ចប់ថ្ងៃទិវាពលកម្មរបស់ពួកគាត់ជាមួយនឹងតន័យអ្នកមានការងារធ្វើដែលមិនគិតបញ្ចូលនៅវិស័យកសិកម្ម Yesterday, I briefly explained this PowerPoint in English, but today, luckily, Visa comes back, so you get more accurate information from Visa, okay? បាទអញ្ចឹងការពីម្សិលមិញហ្នឹងគាត់បានបង្ហាញទៅអ្នកទាំងអស់គ្នាក៏ដូចជាបញ្យលប្រធានបទមួយហ្នឹងជាភាសាអង់គ្លេសប៉ុន្តែដោយសារតែគាត់ចង់បង្ហាញម្ដងទៀតដើម្បីខ្ញុំប្រែសម្រួលទៅជាកាមេរ៉ាភាសាឲ្យអ្នកទាំងអស់គ្នាកាន់តែងាយយល់ជាងមុន Okay. Okay, so PowerPoint is on showing. Do you still remember non-farm payroll night? បាទអញ្ចឹងតើអ្នកទាំងអស់គ្នាចាំបានអត់កាលពី non-farm payroll Okay, and that time the announcement was the week. So the market participant disappointed to the result of the non-farm payroll statistics, and then US dollar went down very drastically. បាទអញ្ចឹងពេលហ្នឹងគឺពេលដែលគេប្រកាសចេញពីតិន្នន័យ non-farm payroll ហ្នឹងហើយពេលដែលចេញមកភ្លាមហ្នឹងគឺបាទលុយដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺធ្លាក់ចុះខ្លាំងមែនតើ But of course, on the contrary, gold price sharply went up. បាទអញ្ចឹងក្នុងពេលភ្លាមហ្នឹងបន្ទុយពីលុយដុល្លារមាសតម្លៃមាសគឺបានឡើងខ្លាំងមែនតើ But after announcement came out, maybe 1 hour, 2 hours later, something very strange market reaction was occurred. បាទអញ្ចឹងបន្ទាប់ពីទីផ្សារការប្រកាសនឹងចេញបានដូចជាខ្ទង់1ម៉ោងទៅ2ម៉ោងវាមានរឿងប្លែកមួយដែលបានកើតឡើងចេញមក Dollar went down because this investor feel disappointment, right? បាទអញ្ចឹងលុយដុល្លារសហរដ្ឋអាមេរិកគឺធ្លាក់ចុះដោយសារតែគេហៅថាការអន់សម្ពន្ធចិត្តពីខាងវិនិយោគិន But after that, you see, US dollar started to recover very drastically. ប៉ុន្តែពេលហ្នឹងគឺលុយដុល្លារសហរដ្ឋអាមេរិកឡើងចាប់ផ្ដើមកើនឡើងបុកឡើងមកវិញយ៉ាងលឿន It seems like a V-shape recovery. បាទអញ្ចឹងមើលទៅវាដូចរាងអក្សរ V អញ្ចឹងឡើងចុះមកភ្លាមហើយឡើងទៅវិញតែម្ដង Okay, so markets sometimes move very strange the movement. So we have to be very careful. Okay, that time I know many gold trader. Wow, gold is going up. So I want to buy more. I want to buy more. បាទអញ្ចឹងពេលហ្នឹងឯងគឺគេហៅថាទីផ្សារមានគេហៅថារៀងប្លែកខ្លាំងមែនតើនៅទំនោររបស់ទីផ្សារអញ្ចឹងពេលហ្នឹងអ្នកដែលជួញដូរមាសគឺក៏ឃើញមាសឡើងទៅលើហ្នឹងគឺគេចង់ទិញបន្ថែមទៀតតែម្ដង Okay, I think you see some of them already took profit at the high the price of the gold, but many people want to add more buy order for the gold. បាទអញ្ចឹងគាត់ដឹងថាអ្នកខ្លះហ្នឹងអាចនឹងកាត់យកប្រាក់ចំណេញបានហើយនៅអាពេលដែលមាសគឺឡើងទៅដល់រៀងកំពូលរបស់វាហ្នឹងប៉ុន្តែអ្នកខ្លះគឺគាត់ចង់ចូល position គាត់បន្ថែមទិញបន្ថែមទៀត Okay, so that night maybe that profit you took is already deducted by this bad gold price down. បាទអញ្ចឹងពេលហ្នឹងអ្នកដែលទទួលប្រាក់ចំណេញហ្នឹងក៏បានច្រើនដែរតាក់ទងជាមួយនឹងតម្លៃមាសឡើងហើយនឹងចុះហ្នឹង Okay, so why this kind of phenomenon was happened? អញ្ចឹងតើបាតុភូតបែបហ្នឹងវាមាននឹងអីកើតឡើងដែរហេតុអីបានកើតឡើងបាតុភូតបែបហ្នឹង Okay, so I would like to explain to you
look at this. Labor date holidays. បាទអញ្ចឹងយើងងាកទៅមើល slide ទាំងអស់គ្នាបាទយើងមើលទៅលើទិវាពលកម្មរបស់សហរដ្ឋអាមេរិកហ្នឹង Okay. So non-farm payroll the 1st of September. Last Friday is the last day of the summer holidays. បាទអញ្ចឹងតិន្នន័យអ្នកមានការងារធ្វើមិនមែននៅក្នុងវិស័យកសិកម្មហ្នឹងគឺរហូតកាលហ្នឹងគឺថ្ងៃទី1ខែកញ្ញាដែលជាថ្ងៃចុងក្រោយនៃរដូវក្តៅនៅឯខាងសហរដ្ឋអាមេរិក And since that the end of the summer holidays, lot of I said big institutional investors are coming back to the market. បាទអញ្ចឹងពេលដែលបញ្ចប់រដូវកាលក្តៅនៅសហរដ្ឋអាមេរិកហ្នឹងហើយគឺខាងស្ថាប័នធំខាងវិនិយោគិនស្ថាប័នធំហ្នឹងគឺគេបានត្រឡប់មកចូលទីផ្សារវិញ Okay. So September I think same as Cambodia. If you have children going to school, this is a new term, right? បាទអញ្ចឹងបើថានិយាយពីខែកញ្ញាមកពិតនៅនេះរៀងស្តៀងនៅសហរដ្ឋអាមេរិករៀងស្តៀងនៅខ្មែរយើងដែរលបាក់ខ្ទង់ពាក់កណ្ដាលខែ8ឬចូលខែកញ្ញាហ្នឹងគេនឹងចាប់ផ្ដើមមានធំថ្មីសម្រាប់កូនក្មេងៗសិស្សចូលរៀន In the United States, of course, schools start to welcome the new terms, and also business sectors welcome the new the terms. បាទអញ្ចឹងក៏ដូចគ្នាដែរនៅសហរដ្ឋអាមេរិកហ្នឹងបើសាលាអីវិញគេនឹងមានវិស្វកម្មថ្មីបើកវិស្វកម្មថ្មីនៅខែ9ហ្នឹងហើយក៏ដូចជាតាក់ទងជាមួយនឹងខាងហូស៊ីហ្នឹងអាជីវកម្មហ្នឹងក៏ដូចគ្នា Okay, so in order to welcome the new terms of the business sectors, those business people need fundraising. បាទអញ្ចឹងដើម្បីពេលដែលមានវិស្វកម្មថ្មីនៅខែ9ហ្នឹងភាគច្រើនគឺខាងវិនិយោគិនទាំងអស់ហ្នឹងឬក៏ខាងអាជីវកម្មដែលបើអាជីវកម្មទាំងអស់ហ្នឹងត្រូវការរៃអង្គាសប្រាក់ Okay, fundraising means they have to borrow the money and to get the money, and this money will be used for the new terms. បាទអញ្ចឹងfundraising ហ្នឹងមានន័យថាពួកគាត់ត្រូវវាថាខ្ចីលុយគេអញ្ចឹងយកលុយប្រមូលលុយមកដើម្បីធ្វើម៉េចទៅរកអាជីវកម្មគាត់នៅក្នុងវិស្វកម្មថ្មីរបស់ពួកគាត់ហ្នឹង And then this kind of movement is we call it anomaly. Anomaly is the situation, circumstances that phenomena cannot be explained logically. បាទអញ្ចឹងមានន័យថារដូវកាលថ្មីដែលចូលមកមានដូចជារៃអង្គាសប្រាក់រៃអង្គាសដើមទុនអីហ្នឹងអាទាំងអស់ហ្នឹងគេហៅថា anomaly អញ្ចឹង anomaly ហ្នឹងបើយើងនិយាយបកប្រែសម្រួលជាខេមរៈភាសាយើងទៅគឺថាវាដូចជារឿងធម្មជាតិដែលគេអត់អាចប្រយ័ត្នបញ្យល់វាបែបជា logic បានបែបជាកតៈបានទេ So every year I don't know why, because I cannot explain this situation logically, but every year after Labor Day's holiday, the people start to have the fundraising from the people and then prepare for the new project. បាទអញ្ចឹងជារៀងរាល់ឆ្នាំតែម្ដងគឺនិយាយទៅគឺគាត់អត់អាចបញ្យល់វាបានដោយសារវាជារៀងរាល់ឆ្នាំតែម្ដងនៅសហរដ្ឋអាមេរិកហ្នឹងពេលដែលមានរដូវកាលថ្មីហ្នឹងគេនឹងចាប់ផ្ដើមរេអង្គាសដើមទុនប្រមូលលុយដើម្បីធ្វើទៅលើគម្រោងថ្មីរបស់អាជីវកម្មមួយអញ្ចឹងអាហ្នឹងគឺគាត់អត់អាចបញ្យល់វាបានជាសមហេតុសមផលបានទេ Okay, so how do they get the fundraising? Maybe they borrow from parents, or they borrow the money from friends, or they issue the bond. បាទអញ្ចឹងតើគេរៃអង្គាសប្រាក់ហ្នឹងតាមរយៈអីគេខ្លះអាចថាខ្ចីលុយពីឪពុកម្ដាយខ្ចីលុយពីមិត្តភ័ក្តិអីចឹងទៅឬក៏មួយទៀតអាចបង្កើតនៅសញ្ញាប័ណ្ណបំណុល Okay, but this bond is different from the government bond. ប៉ុន្តែប័ណ្ណបំណុលហ្នឹងគឺវាខុសពីប័ណ្ណបំណុលរបស់រដ្ឋាភិបាល Okay, we call it the private placement bond. បាទអញ្ចឹងប័ណ្ណបំណុលហ្នឹងគឺហៅថាប័ណ្ណបំណុលដែលដាក់សម្រាប់តែឯកជនណា Okay, so this is something like a certificate. I issue this certificate to Visa, so please lend me the money. បាទអញ្ចឹងវារបៀបថាដូចមាននិយាយប័ណ្ណប័ត្រអីមួយអញ្ចឹងទៅអញ្ចឹងពេលណាដូចជាគាត់ធ្វើនិយាយប័ណ្ណមួយឲ្យខ្ញុំអញ្ចឹងដើម្បីឲ្យខ្ញុំឲ្យលុយគាត់ខ្ចីបាន
But as you know, Visa is not stupid. Okay, even though we are a good friend, you see, there is no guarantee. Maybe my business will going down and I'll be bankrupt. បាទប៉ុន្តែបើថាយើងនិយាយទៅឧទាហរណ៍ថាខ្ញុំអត់ជឿទេបើសិនជាចេញតាមនិយាយបនបាត់ឲ្យខ្ញុំមួយអញ្ចឹងពេលខ្លះក៏អាចយកលុយមកតែជីវកម្មគាត់ខ្សែធនទៅមិនចប់ So I have to issue certificate. In other words, a private placement bond together with the yield, something like interest rate. បាទអញ្ចឹងគាត់ត្រូវមានជាវិញ្ញាបនបត្រនឹងមួយហើយមួយទៀតហ្នឹងដើម្បីជាធានាដើម្បីថាធ្វើមិនថាលុយហ្នឹងគាត់ត្រូវសងត្រឡប់មកខ្ញុំវិញគឺមានទាំងអត្រាការប្រាក់ឲ្យខ្ញុំមួយទៀត Okay. For example, I'm a Naoto company. Visa, I need to do this kind of new project. Because Labor Day holiday is already finished. Now we are in the new term. So I have a couple of projects, but I need some money to carry out these projects. បាទអញ្ចឹងថាលើកឧទាហរណ៍មួយទៅថាក្រុមហ៊ុនរបស់គាត់ដែលមានឈ្មោះថា Naoto គាត់មកសួរខ្ញុំដោយសារថាទៅតែបញ្ចប់វិស្វកម្មចាស់ទិវាពលកម្មអន្តរជាតិហ្នឹងគឺចូលវិស្វកម្មថ្មីហ្នឹងអញ្ចឹងពេលហ្នឹងគឺគាត់ចាប់ផ្ដើមមកគេហៅថាប្រផុសនៅគម្រោងថ្មីរបស់គាត់មានគម្រោងច្រើនដើម្បីនេះអញ្ចឹងគឺគាត់ត្រូវការរេអង្គាសដើមទុនរបស់គាត់ដើម្បីសម្រាប់គម្រោងថ្មីរបស់គាត់នៅរដូវកាលថ្មី Okay, so that time I have to give some benefit to Visa. Okay, if you lend me money, I promise I will issue the bond certificate together with the yield, something like interest. បាទអញ្ចឹងដើម្បីថាធ្វើម៉េចឲ្យគាត់របៀបថាខ្ចីលុយពីខ្ញុំបានណាអញ្ចឹងគាត់ត្រូវរេងគៀសដើមទុនយ៉ាងម៉េចអញ្ចឹងគាត់ត្រូវបង្កើតមានជាវិញ្ញាបនបត្របានបំណុលមួយសញ្ញាប័ណ្ណមួយហើយក៏ដូចជាមានការធានាតែថាគាត់ត្រូវសងមកខ្ញុំជាអត្រាការប្រាក់ជាអីដើម្បីឲ្យមកខ្ញុំវិញហ្នឹងអញ្ចឹងដើម្បីឲ្យខ្ញុំអាចឲ្យគាត់ខ្ចីលុយបាន Sometimes we call it coupon. បាទអញ្ចឹងពេលខ្លះគេអាចហៅថា coupon ដែរ Okay, so if my promising to Visa is lower than somebody, maybe somebody also need the money from Visa, but his yield coupon rate is higher than me, so I cannot borrow the money from him. បាទអញ្ចឹងឧទាហរណ៍ថាបើសិនជាបានបំណុលរបស់គាត់ហ្នឹងឲ្យអត្រាការប្រាក់មកខ្ញុំរៀងទាបជាងអ្នកផ្សេងដែលគេចង់រេអង្គាសដើមទុនដូចគ្នាហ្នឹងអញ្ចឹងគេឲ្យអត្រាការប្រាក់មកខ្ញុំរៀងខ្ពស់ជាងអញ្ចឹងប្រហែលជាខ្ញុំត្រូវអ្នកផ្សេងដែលឲ្យអត្រាការប្រាក់ខ្ពស់ជាងគាត់ដែរ Okay, so this is the general environment, particularly after Labor Date holidays. After the Labor Date, many people need the money for the new term. បាទនេះគឺជាគេហៅស្ថានភាពទូទៅនៅសហរដ្ឋអាមេរិកឲ្យក្រោយពីទិវាពលកម្មរបស់គេហ្នឹងពេលដែលបញ្ចប់ពីទិវាពលកម្មហ្នឹងមនុស្សគឺតែងតែត្រូវការលុយអាជីវកម្មថ្មីតែងតែត្រូវការលុយដើម្បីធ្វើនៅគម្រោងថ្មីរបស់ពួកគាត់ Okay, so we have been discussing with you about the week announcement of non-farm payroll and then after Labor Day holidays. And then this third thing is very, very important for you to be considered. បាទអញ្ចឹងយើងបានប្រាប់អ្នកទាំងអស់គ្នាចំនួន2ចំណុចហើយទី1គឺវិស័យការងារធ្វើនៅសហរដ្ឋអាមេរិកលើកលែងតែវិស័យកសិកម្មហើយនឹងទិវាពលកម្មក្រោយពីបញ្ចប់ទិវាពលកម្មហ្នឹងនៅអាមេរិកគេមានរឿងអីខ្លះអញ្ចឹងទី3គឺវាសារៈសំខាន់ខ្លាំងមែនទែនសម្រាប់អ្នកទាំងអស់គ្នា Do you still remember the name Silicon Valley Banks? បាទអញ្ចឹងអ្នកទាំងអស់គ្នានៅចងចាំធនាគារ Silicon Valley Okay, because of the very wrong money management, they went to bankruptcy, right? អញ្ចឹងដោយសារតែកំហុសនៃការគ្រប់គ្រងខ្លាំងហ្នឹងបង្កើតកំហុសនៅខ្លាំងហ្នឹងដែលធ្វើឲ្យពួកគាត់ឈានទៅដល់ខ្សែធនហ្នឹង And this tragedy news spread all over the US, even to Europe. បាទអញ្ចឹងព័ត៌មានដ៏អាក្រក់មួយហ្នឹងគឺពីពេញផ្សាយភាយពីពេញសហរដ្ឋអាមេរិកហើយធ្លាយរហូតដល់អឺរ៉ុបទៀត Remember Credit Suisse also went to bankruptcy, right? បាទអញ្ចឹងសំបីតាធនាគារ Credit Suisse ហ្នឹងក៏គាត់ខ្សែធនដែរ And then the UBS acquired their organization. បាទហើយបន្តមកគឺមានស្ថាប័នមួយដែលមានឈ្មោះថា UBS ហ្នឹងបានទិញស្ថាប័នរបស់ Credit Suisse ហ្នឹង Okay, so please read this. Financial authority, I mean the United States Financial Authority, have issued instruction. This is a kind of administrative order. Okay.
បាទអញ្ចឹងយើងអាចមកមើលទៅលើនេះបាទមានន័យថាសហរដ្ឋអាមេរិកអាជ្ញាធរហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកគឺបានចេញនៅលិខិតប្រកាសមួយ Okay, so US government ask those medium-sized banks to increase funding. បាទអញ្ចឹងលិខិតហ្នឹងគឺប្រកាសទៅឲ្យខាងធនាគារដែលជាមធ្យមធនាគារពាក់កណ្ដាលធនាគារមធ្យមគឺដើម្បីបង្កើននៅដើមទុនរបស់ពួកគាត់បន្ថែម Okay, in order to maintain their banking license. បាទអញ្ចឹងដើម្បីពួកគាត់ធ្វើមិនដើម្បីតុករក្សាតុកនៅអាជ្ញាប័ណ្ណធនាគាររបស់ពួកគាត់បាន And in order to maintain the very healthy business condition situation, បាទរក្សានៅអាជីវកម្មមួយដែលមានសុខភាពល្អបាន authority always check their balance sheet. បាទអញ្ចឹងអាជ្ញាធរហិរញ្ញវត្ថុសហរដ្ឋអាមេរិកហ្នឹងគឺតែងតែមើលទៅលើសម្យាតុលរបស់ពួកគាត់រហូត We call it a capital adequacy ratio. បាទអញ្ចឹងគឺអាហ្នឹងគឺគេហៅថាសមាមាត្រទៅលើមូលធនរបស់ពួកគាត់មូលធនរបស់ធនាគារហ្នឹង For example, okay, I'm a bank. Okay, Visa is my depositor. He deposited 100 million to me. អញ្ចឹងលើកឧទាហរណ៍មួយថាលោកណាតុកគឺគាត់ជាធនាគារអញ្ចឹងខ្ញុំគឺជាអ្នកដាក់លុយបញ្ញើនៅកន្លែងធនាគារគាត់អញ្ចឹងខ្ញុំដាក់បញ្ញើ$100 លានសហរដ្ឋអាមេរិកទៅគាត់អញ្ចឹងទៅ So I have $1 million cash from him, right? But my bank's asset should be more than his asset 100 million. បាទអញ្ចឹងឧទាហរណ៍ថាគាត់ទទួលបានលុយ$1 លានសហរដ្ឋអាមេរិកជាលុយសុទ្ធតែម្ដងអញ្ចឹងកាលណាតែគាត់ទទួលបានលុយ$100 លានហ្នឹងគឺគាត់ត្រូវតែទ្រព្យសកម្មនៃធនាគាររបស់គាត់ត្រូវតែលើស$100 លានហ្នឹងទៀត Okay, so always banks total asset net asset should be more than depositors asset. បាទអញ្ចឹងមានន័យថាទ្រព្យសកម្មសុទ្ធរបស់ធនាគារត្រូវតែលើសលុយដែលអ្នកបញ្ញើយកមកដាក់ If my net asset is over than his asset, my banks are very healthy. Anytime you can withdraw whole amount. Okay, no problem, Mr. Visa. I will return 100 million. បាទអញ្ចឹងបើសិនជាទ្រព្យសកម្មសុទ្ធរបស់ធនាគារគាត់វាលើសពីលុយអ្វីដែលខ្ញុំបានដាក់ចំនួន$100 លានមានន័យថាធនាគារគាត់គឺមានសុខភាពល្អអាជីវកម្មដំណើរការល្អអញ្ចឹងខ្ញុំអាចទៅដកលុយ$100 លានហ្នឹងពេលណាក៏បានដែរអត់បញ្ហា And now US government is asking those middle class bank to enhance more capital to stabilize the capital adequacy ratio. បាទអញ្ចឹងដោយសារតែអញ្ចឹងហើយបានខាងអាជ្ញាធរហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកហ្នឹងទៅប្រាប់ខាងធនាគារមធ្យមរបស់ពួកគាត់ដែលមានអាជីវកម្មជាមធ្យមហ្នឹងគឺដើម្បីធ្វើម៉េចពង្រីកនៅដើមទុនរបស់គាត់ឲ្យធំជាងហ្នឹងដើម្បីធ្វើម៉េចឲ្យធនាគាររបស់គាត់មានសម្យាតុលរបស់គាត់ហ្នឹងគឺមានហិរញ្ញវត្ថុសុខភាពគាត់ហ្នឹងគឺល្អ And then how much do we need to fulfill this capital adequacy ratio from those medium-sized banks is $40 billion. បាទអញ្ចឹងតើត្រូវការចំនួនប៉ុន្មានពីធនាគារមធ្យមទាំងអស់នៅសហរដ្ឋអាមេរិកដើម្បីចេញជាពង្រីកនៅដើមទុនរបស់គាត់ហ្នឹងណាអញ្ចឹងចំនួនរហូតដល់$40 billionសហរដ្ឋអាមេរិកឯនោះ So inside the bond market, okay, not only the government bond, this kind of private placement, the bond market. See, now so many bonds are distributed. បាទអញ្ចឹងនៅក្នុងទីផ្សារសញ្ញាបត្រឬក៏ប័ណ្ណបំណុលរបស់យើងហ្នឹងគឺមិនមែនមានតែប័ណ្ណបំណុលផលរដ្ឋាភិបាលមួយទេគឺមានប័ណ្ណបំណុលផលឯកជនដូចគ្នាអញ្ចឹងបច្ចុប្បន្នហ្នឹងដោយសារតែមានការប្រកាសពីអាជ្ញាធរហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកហ្នឹងគឺនៅក្នុងទីផ្សារសញ្ញាបត្រហ្នឹងគឺមានប័ណ្ណបំណុលច្រើនមែនទែន Okay, so in the market, so many bonds. So price of the bond going down. បាទអញ្ចឹងកាលណាតែនៅក្នុងទីផ្សារមានប័ណ្ណបំណុលច្រើនតម្លៃនៃប័ណ្ណបំណុលគឺធ្លាក់ចុះខ្លាំងដូចគ្នា But on the contrary, the yield interest will going up.
បាទប៉ុន្តែផ្ទុយពីតម្លៃនៃបានបំណុលហ្នឹងអត្រាការប្រាក់ឡើងវិញ Okay, okay, Visa, I will issue the bond. Price is very cheap, but I will give you a very good yield. បាទអញ្ចឹងថាVisa គាត់ចង់ដាក់បានបំណុលមួយដើម្បីចេញទៅលក់អញ្ចឹងទៅអញ្ចឹងពូតម្លៃនៅទាបអញ្ចឹងអត្រាការប្រាក់គឺឡើងខ្ពស់ហើយ And then this kind of phenomenon caused by the fundraising through the bond. Government bond also yield will going up. អូខេបាទអញ្ចឹងបាតុភូតបែបហ្នឹងកាលណាតែព្រឹត្តិការណ៍បែបហ្នឹងកើតឡើងមានបានបំណុលច្រើននៅក្នុងទីផ្សារបែបហ្នឹងអញ្ចឹងរដ្ឋបានបំណុលរបស់រដ្ឋាភិបាលហ្នឹងអត្រាការប្រាក់ដែលត្រូវផ្ដល់ឲ្យទៅអ្នកដែលទិញសញ្ញាប័ណ្ណរបស់គាត់ហ្នឹងក៏ឡើងដូចគ្នាដែរ Okay, bond both from the private and then the government bond the price will going down but the yield is going up means US dollar value will be appreciated បាទអញ្ចឹងកាលណាតែតម្លៃបានបំណុលធ្លាក់ចុះហើយអត្រាការប្រាក់ដែលគេផ្ដល់ឲ្យទៅលើបានបំណុលហ្នឹងវាច្រើនដែរកើនឡើងខ្លាំងអញ្ចឹងពេលហ្នឹងលុយដុល្លារសហរដ្ឋអាមេរិកគឺនឹងឡើងដូចគ្នាដែរបាទតម្លៃគឺល្អដូចគ្នាដែរ Okay, so this is my personal sharing ideas until this 40 billion will be issued and maybe this may cause another 2-3 months so up to end of this year December US dollar will going up បាទអញ្ចឹងបើថាកាលណាតាវាប្រគប់បានបំណុលរហូតដល់40 billion ដុល្លារសហរដ្ឋអាមេរិកហ្នឹងពេលហ្នឹងគឺគាត់គិតថាលុយដុល្លារសហរដ្ឋអាមេរិកហ្នឹងអាចនឹងកើនឡើងរហូតអាចបន្តរហូតដល់ចុងខែកញ្ញានេះឯណោះ As a general tendency dollar strong because of this the yield okay but the gold price will be weaker បាទអញ្ចឹងកាលណាបើយើងមើលទៅទស្សនវិជ្ជាជាទូទៅតែម្ដងកាលណាតលុយដុល្លារសហរដ្ឋអាមេរិកកើនឡើងមានតម្លៃមួយល្អកើនឡើងថ្លៃតម្លៃរបស់ពួកគាត់ហើយអញ្ចឹងមានន័យថាតម្លៃនៃមាសគឺនឹងធ្លាក់ចុះហើយ Okay, so this is my general scenario that are strong gold weak unfortunately but time to time we have another non-farm payroll how many times we have October November December right 3 times right and then the CPI also announced a couple of times and then if you watch the Fed watch you can easily get some ideas how many percentage are already priced in. So we have to observe these things as well. But generally, I think dollar is strong up to end of this year. បាទអញ្ចឹងសម្រាប់គាត់ហ្មងគឺគាត់គិតថាដោយសារឥឡូវមានដល់នេះហ្នឹងគឺបច្ចុប្បន្នហ្នឹងដុល្លារកំពុងតែឡើងថ្លៃប៉ុន្តែឥឡូវយើងនៅមានតិន្ន័យច្រើនដែលយើងត្រូវអាចកំពុងតែផ្ដោតមើលដែរដូចគ្នាជាតិន្ន័យ non farm payroll តិន្ន័យ CPI ហើយក៏ដូចជាទៅមើលលើ Fed watch ដែលគេមានថារំពឹងភាគរយច្រើនឬក៏តិចក្នុងការតម្លើងអាការប្រាក់ផុសធនាគារកណ្ដាលសហរដ្ឋអាមេរិកហ្នឹងអញ្ចឹងបើយើងមើលទៅលើទាំងអស់ហ្នឹងសម្រាប់គាត់គឺការវិភាគរបស់គាត់គឺគាត់គិតថាចាប់ពីឥឡូវហ្នឹងទៅរហូតដល់ចុងឆ្នាំលុយដុល្លារសហរដ្ឋអាមេរិកគឺនឹងបន្តឡើងថ្លៃរហូត Okay, so price movement is not easy to be observed. You have to observe so many factors, elements, okay? A couple of times ago, sharing, you have to also worry about the Chinese central banks intervention as well. បាទអញ្ចឹងបើយើងនិយាយពីចលនាតម្លៃនៃអីមួយនៃផលិតផលអីមួយឧទាហរណ៍ដូចជាលុយដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺវារៀងពិបាកក្នុងការតាមដានមើលវាមែនតើដោយសារតែយើងត្រូវមើលលើកត្តាច្រើនសូម្បីតែកត្តាដែលខ្ញុំរៀបរាប់មិញហ្នឹងហើយបូករួមជាមួយដែលពួកខ្ញុំបានធ្លាប់ share ទៅកាន់អ្នកទាំងអស់គ្នាដែលតាក់ទងជាមួយនឹងកត្តាធនាគារកណ្ដាលរបស់ប្រទេសចិនដែលចេញមកអន្តរាគមន៍ទិញលុយយួនរបស់ពួកគាត់អីហ្នឹងទៅ Okay, so but we do respect your personal technical analysis បាទប៉ុន្តែពួកយើងគោរពក្នុងការវិភាគផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នា and fundamental analysis ក៏ដូចជាការវិភាគទៅលើជាមូលដ្ឋានវិភាគទៅលើព័ត៌មានរបស់អ្នកទាំងអស់គ្នាដូចគ្នា Due to these two analysis I know you will establish your strategies បាទអញ្ចឹងតាក់ទងជាមួយនឹងការវិភាគទាំងពីរហ្នឹងក៏គាត់ដឹងថាអ្នកទាំងអស់គ្នានឹងចេញយុទ្ធសាស្ត្របែបម៉េចដែរ But this is our duty
as a PP Link Securities, we will get very hot news from the market. បាទប៉ុន្តែនេះគឺជាភារកិច្ចរបស់ពួកយើងពី PP Link Security ពួកយើងនឹងព្យាយាមស្វែងរកនៅថាព័ត៌មានក្រៅបាទព័ត៌មានមិនតាន់ភ្លាម And then I would like to share this kind of hot news. Bisa will translate this hot news into Khmer language, and then I want you to utilize this hot news into your strategies. បាទអញ្ចឹងពួកយើងនឹងស្វែងរកព័ត៌មានបន្ទាន់នឹងទាំងអស់គ្នាហើយក៏ព្យាយាមចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដែលខ្ញុំព្យាយាមប្រែសម្រួលជាខេមរៈភាសាទៅកាន់អ្នកទាំងអស់គ្នាដូចគ្នា Okay, I know it's quite difficult to reach to the hot news just by yourself, but we always discussing this kind of market situation. Sometimes you get the very good ideas or advices from us, but we do respect your strategies. Okay. បាទអញ្ចឹងគាត់ដឹងថាពេលខ្លះវាពិបាកក្នុងការស្វែងរកព័ត៌មានទាំងអស់នឹងដែរព័ត៌មានបន្ទាន់អីទាំងអស់នឹងដែរអញ្ចឹងពួកយើងព្យាយាមរកហើយនឹងព្យាយាមចែករំលែកទៅកាន់អ្នកទាំងអស់គ្នាក៏ដូចជាសង្ឃឹមថាអ្នកគ្នាទទួលបានកំណត់ថ្មីពីការចែករំលែករបស់ពួកយើងដូចគ្នាហើយពួកយើងក៏នៅតែគោរពនៅការសម្រេចចិត្តក៏ដូចជាគោរពនៅយុទ្ធសាស្ត្រក្នុងការជួញដូររបស់អ្នកទាំងអស់គ្នាដដែល Okay. Anyway, happy weekend, and then we do want you to have a very good trading. បាទអញ្ចឹងសង្ឃឹមថាសូមជូនពរអ្នកគ្នាមានសំណាងល្អនៅក្នុងសប្តាហ៍នេះហើយក៏សង្ឃឹមថាអ្នកគ្នាទទួលបាននៅប្រាក់ចំណេញច្រើននៅក្នុងសប្តាហ៍នេះដូចគ្នាបាទ Okay. Thank you very much for your watching. អរគុណ